ជំនាញសូវ៉ាហ្នឹងហើយសម្រាប់ថ្ងៃហ្នឹងខ្ញុំមានរឿងមួយដែលថាខ្ញុំចង់ណែនាំដល់អ្នកទាំងអស់គ្នាអញ្ចឹងបាទហ្នឹងហើយសម្រាប់ខ្ញុំតលគឺជាដៃគូចែកចាយជាម្ដងដៃគូចែកចាយរបស់ក្រុមហ៊ុនបានមករយៈពេលចូល3ឆ្នាំជាងដែរហ្នឹងហើយដល់ពេលអញ្ចឹងទៅគឺខ្ញុំសាកល្បងប្រើប្រតិផលមួយគឺមានឈ្មោះថា Balance X បាទ Balance X នេះដល់ពេលនេះមានប្រព័ន្ធថ្មីដល់ពលរដ្ឋស្រុកអតិជនមួយចំនួនគាត់ថាប្រើហើយអត់បានផលតែខ្ញុំក៏ឆ្លងដូចគេថាគាត់ប្រើហ្នឹងបានបែបណាហើយឬមួយទៅគឺមកពីកសិកាគាត់ហ្នឹងវាខូចយូរចឹងទៅណាបានបើប្រើទៅវាអត់បានពេញផងតែសម្រាប់ខ្ញុំតលខ្ញុំប្រើបដងសក់បដងចើមបដងពុកមាត់បដងរោមហើយនឹងរោមទ្រូងក៏ប្រើដូចគ្នាបើចាប់ដងទៅរោមសក់ក៏ដងដើមមកចឹងណាហ្នឹងហើយហើយសម្រាប់វិធីការប្រើនៃការបដងចើមគាត់ទៅបាញ់ដល់ចូលដៃយើងឲ្យវាសើមសើមហ៎យើងយកមកលាបត្រង់ចិញ្ចើមយើងដែលយើងចង់បដោះពីចឹងបើសិនជាបងមានចំណាប្រងគាត់ថាខ្ញុំត្រូវការតែ3អ្នកបន្ថែមទេតែពុកមាត់ក៏ដូចគ្នានិយាយរួមទៅបើសិនជាយើងចង់បដោះកន្លែងណាយើងគាត់ទៅយកវាទៅលាបទៅតែហើយសម្រាប់ខ្ញុំតខ្ញុំបដោះខាងមុខនេះអ្នកខាងមុខពេញរោមសសដល់ហើយយើងក៏យកវាមកលាបឲ្យវាជ្រាបចូលទៅស្បែកក្បាលរបស់យើងដើម្បីឲ្យវាជួយបង្កើតកោសិកាថ្មីហើយនឹងជួយបដោះរោមថ្មីឡើងមកតែម្ដងចឹងណាបាទអ្នកនៅម្ដងអានេះគឺខ្ញុំបដោះវាមករយៈពេលចូលចិត្តមួយខែដែរបាទឥឡូវហ្នឹងគឺរោមចាប់ដល់បើសិនបងមានចំណាប់ដល់ខ្ញុំដាក់បងមកដល់ពេលចឹងបើសិនជាសម្រាប់បងប្អូនណាដែលមានបញ្ហាសក់ខូចសក់ជ្រុះសក់ដាច់ឬក៏សក់ទំពេបាទគឺយើងអាចបដោះបានហ្នឹងហើយអ្នកបាទពេលដែលយើងដោះវាឡើងមកគឺសក់យើងដោះមកស្អាតល្អបដោះហើយជើងសក់យើងមើលទៅហ្នឹងហើយឃើញជើងសក់ដោះឡើងមកបាទអ្នកដល់ពេលចឹងគឺសម្រាប់ Balance X វិធីការប្រើងាយងាយយើងគ្រាន់តែកក់សក់ហើយជូតសក់ឲ្យស្ងួតហើយយើងយកមកបាញ់វាចំកន្លែងដែលយើងចង់បដោះយកដៃស្លីស្លីម៉ាសាវាឲ្យជាតិចូលសាច់ក្បាលទៀតទៅបាទហ្នឹងហើយវានឹងដោះបានឡើងដល់ពេលអញ្ចឹងបើសិនជាបងប្អូនណាដែលមានបញ្ហាសក់ជូតសក់ខូចសក់ដាច់គឺអាចទៅមកប្រើបានបាទសម្រាប់មានការបង្ហាត់មួយរៀនណាវិធានជូតគុណភាពគឺល្អបន្តបាទនៅពេលនេះមានស្តុកនៅកូរ៉េមានស្តុកនៅជប៉ុនដាក់មាននៅថៃមាននៅប្រទេសខ្មែរយើងសម្រាប់បងប្អូនពលករខ្មែរដែលនៅប្រទេសគេបើចាំប្រួយបារម្ភទេបាទគឺការដឹងជូនឲ្យគេលឿនតាន់ចាប់តែម្ដងបាទโอเคน้องอ๋อคนจ๋าสําหรับไอ้จองตมงไอ้จองเอาไว้มื้อนี้อาจติดอาจนะอาจชาร์จหรือก็คอลมาตลอดบ้านบัดนั้นนี่